ខ្ញុំប្រកាសថាខ្ញុំបាទសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជទាំងទីគណៈសម្តេចព្រះរាជគណៈព្រះធេរានុទេរៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមគោរពជម្រាបសួរទរតាសិកជនដល់កំពុងតํานានទូសនាកម្មវិធីផ្សាយរបស់ទ្រទុជាតិកម្ពុជាជាទីគោរពនិងជាទីមិត្តកម្មវិធីវប្បធម៌និងសាសនាបានវិលត្រឡប់មកជួបទរតាសិកជនសាជាថ្មីម្ដងទៀតដោយនៅក្នុងសព្ទាននេះកម្មវិធីយើងបានលើកយកនៅប្រធានបတ်មួយទៀតពពាន់តានឹងវិស័យ ព្រះពុទ្ធសាសនាគឺថាការព្យាបាលជំងឺផ្លូវចិត្តនៅក្នុងព្រះពុទ្ធសាសនាកម្មវិធីយើងនេះសัปដាននេះមានកិត្តិយសដោយបានការនិមន្តជុលរួមបកស្រាយពីសម្ដេចព្រះមហារាជវង្សបណ្ឌិតខីសវណ្ណរតនាព្រះអគ្គលេខាធិការរងធេរៈសភីសង្ឃព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាព្រះសកលវិទ្យាធិការរងនៃពុទ្ធិកសកលវិទ្យាល័យព្រះសិនុរាជនឹងជាសម្ដេច ព្រះចៅអធិការវត្តមង្គលវ័នហៅវត្តស្វាយដង្គំទស្សនិកជនដើម្បីជ្រាបច្បាស់ពពាន់ទៅនឹងអ្វីទៅដែលហៅថាការប្រាជីវាល់ជំងឺផ្លូវចិត្តនៅក្នុងពុទ្ធសាសនាក៏ដូចជាវិធីសាស្ត្រនៅក្នុងការប្រាជីវាល់ជំងឺផ្លូវចិត្តនេះសូមអញ្ជើញទស្សនិកជនតាមដានទស្សនាកម្មពីយើងបន្តទៅខាងនេះយើងខ្ញុំជាអ្នកសោមក្រៅថ្វាយមង្គំសម្ដេច តេតតងទៅនឹងប្រធានបទថ្ងៃនេះគឺការព្យាបាលជំងឺផ្លូវចិត្តតាមគន្លងព្រះពុទ្ធសាសនាយើងបានដឹងហើយថាតេតតងជាមួយនឹងការព្យាបាលដែលយើងសំដៅទៅលើការព្យាបាលគឺទាល់តែបុគ្គលណាមួយមានជំងឺឈឺស្កាត់ទៅត្រូវព្យាបាលចុះតើការព្យាបាលជំងឺផ្លូវចិត្តនោះតើសំដៅទៅលើវិធីសាស្ត្រឬក៏ទៅលើកិច្ចការការងារយ៉ាងដូចម្តេចនោះសូមសំដេចអមាចារ្យនិមន្តជាការបិទការព្យាបាល គឺតលតែមានជំងឺឬមានរោគធ្វើឲ្យមានការព្យាបាលទេការព្យាបាលផ្លូវចិត្តក្នុងពុទ្ធសាសនាឬតាមកំណងពុទ្ធសាសនានេះគឺមានទាំងពីរផ្នែកធំៗទី1គឺសម្រាប់អ្នកដែលមានជំងឺមានរោគដែលឃើញប្រកាសមកថា ណឹងមានបញ្ហាផ្លូវចិត្តមានវិបັດឬក៏លក្ខណៈទៅជាវិកលមានន័យថាបាត់បងភាពប្រកបដីអាចទៅជាលក្ខណៈយើងហៅប្រាពពាក្យសាមញ្ញថាឈួតនឹងជាដើមអឺទី2គឺសម្រាប់បុគ្គលទូទៅទាំងអស់ដែលនៅជា បដ្ឋជនធម្មតាក្នុងពាកប្រធောពាកថាបដ្ឋជនមានន័យថាជាបុគ្គលទូទៅទាំងអស់សាមញ្ញដែលមិនទាន់បានសម្រេចនៅមគ្ផលជាពិសេសគឺបានមិនទាន់បានសម្រេចនៅអរហត្តផលមានដូចជាព្រះសម្មាសម្ពុទ្ធនិងព្រះរហន្តទាំងឡាយជាដើមគឺនៅត្រូវការការព្យាបាលការអប់រំតាមផ្លូវចិត្ត គ្រប់គ្រគ្រប់គ្នាទាំងអស់ដូច្នេះការព្យាបាលតាមផ្លូវចិត្តនេះមិនមែនសម្រាប់តែអ្នកដែលមានជំងឺដែលកើតប្រកាសឡើងហើយនោះទេក៏ប៉ុន្តែសម្រាប់មនុស្សទូទៅប្រទថាសម្រាប់ការត្រាស់ដឹងរបស់ព្រះសមា asamb ុតប្រពុតលោកបានយល់ឃើញហើយនឹងត្រង់ត្រាស់សម្ដែងຕົកមកថា បកគោលទាំងអស់គឺសត្វតែមានបញ្ហាផ្លូវចិត្តកម្រិតណាមួយជិះមិនផុតទេអ្នកដែលថាអ្នកខ្លះមានបញ្ហាផ្លូវចិត្តធ្ងន់ទៅអាចទៅដល់ជាវិកលចរិតឬក៏មានវិបលាស់បាត់បង់ស្មារតីមានអ្នកខ្លះទៅក៏ល្មមប៉ុន្តែ លក្ខណៈដូចថាអឺມັນសើជាដឹងខុសដឹងត្រូវគឺមានការវង្វេងវង្វាន់ផាន់ប្រែច្រឡំបល់អញ្ចឹងទៅអញ្ចឹងហើយបានតែនៅក្នុងពុទ្ធសាសនាលោកឲ្យខ្ញុំបិយតែបុគ្គលដែលអឺញៀននឹងរបស់4យ៉ាងគឺលោកហៅថាស្គួតដែរញៀនឬគ្រប់គ្នាចាំស្គួតស្រាស្គួតស្រីស្គួតលបែងណាស្គួត បាបប្រមິດណាជាមួយនឹងបាបប្រមິດមິດអក្រក់ណាពួកម៉ាក់ភឿនណាយនឹងបងធំបងតូចហ្នឹងប្រែប្រាពវាបច្ចុប្បន្នហ្នឹងណាហ្នឹងក៏ស្គួតដែរឃើញយើងដឹងគ្រប់គ្នាគឺយើងហៅថាស្គួតมันមិនមែនសម្ដៅឋានៈនរនោះស្គួតទេឃើញណានោះហ្នឹងមានស្គួតណាប៉ុន្តែចរិតនិងការប្រព្រឹត្តគឺប្រៀបបានដូចជាមនុស្សស្គួតអញ្ចឹងបានក្នុងសង្គមយើងក្នុងវប្បធម៌ខ្មែរយើងយើងចាត់តុកនៅហ្នឹងថាជាស្គួតណាស្គួត ស្រាសម្ងវែងនិងស្រានឹងទៅអាចផឹកអូបណោផឹកងូតផឹកលិចថ្លើមណាណាហ្នឹងគឺមិនថាបន្ទោសស្នៃនេះទេគឺថាចង់និយាយថាចិត្តទូទៅណាអឺសមអសស្រ័យពីញាតញោមណាព្រោះណាមាន hope អីប៉ុន្តែសម្ដៅពាក្យហ្នឹងគឺសម្ដៅចឹងណាហើយស្គូតស្រីណាថាមាន ព្រៃស្រីខាងមានស្រីច្រើនមានដៃគូច្រើនអីចឹងទៅហើយផ្ដាត់ក្បត់ប្ដីក្បត់ប្រពន្ធពេកចានសម្ដៅប្រុសក្បត់ប្រពន្ធក្បត់ហើយចឹងទៅហើយបើស្រីក៏ក្បត់ប្ដីអីចឹងទៅក៏ជាឈួតដែរណាស្គូតលបែងពីលាអីចឹងទៅជក់នឹងលបែងអស់ទ្រព្យអស់សម្បត្តិទៅជាឈ្មោះឈួតមែនមិនណាដើមម៉ាក់ម៉ាំងម៉ាំងទៅនឹងហើយនឹងឈួតនឹងបាបប្រមិត្ត មានមិត្តអាក្រក់នឹងដើរលេងបងធំបងតូចរហូតដល់មានប្រើប្រាស់គ្រឿងញៀនអីចឹងហ្នឹងធ្វើឈួតมันត្រឹមតែប៉ុណ្ណោះខ្មែរយើងរហូតដល់មានក្នុងធិសាសំណូនវោហាខ្មែរហ្នឹងគឺក្នុងពុទ្ធសាសនាវិញហ្នឹងសំណូនវោហាខ្មែរយើងត្រូវពាក្យថាឈួតភាសាបាលីថាអូមាត់តកោហើយក៏សមនឹងអវັດរបស់ពុទ្ធដែរដែលពុទ្ធលោកប្រាប់ថាសបេសត្តាអូមាត់តកាហោនទេ ណាភិសក្លាបល័យនឹងថាអញ្ចឹងថាសត្វទាំងឡាយមិនមានន័យថារួមទាំងមនុស្សផងមនុស្សសត្វទាំងឡាយគឺសត្វតែជាបកុលឈួតណាអញ្ចឹងគេនឹងយល់ថាហេតុអីបានប្រពុតហៅអញ្ចឹងក្នុងប្រធមមួយទៀតគឺអឺក្នុងនៃប្រធមទៀតគឺប្រពុតលោកសំដែងថាអឺ អ hmm. <Right. sharponia> <Co -sharponia> <ça> ្នកដែលមានសេចក្តីប្រមាថហ្នឹងគឺជាបុគ្គលឆ្គួតប្រមាថប្រមាទោប្រមាថមាននឹងសនឹងតហ្នឹងគឺទ្វេះប្រហែក៏ដូចជាបុគ្គលឆ្គួតដែរណាដូចជាមនុស្សស្រវឹងអញ្ចឹងស្រវឹងក្នុងវ័យស្រវឹងនឹងការសិក្សាស្រវឹងនឹងទ្របសម្បត្តិស្រវឹងនឹងអឺអភិភិបនឹងភិបដែលខ្លួន มันឈឺអីចឹងស្វឹងនឹងបែបហ្នឹងក៏ចឹងថាដូចជាមនុស្សឈួតយ៉ាងដែរមូលហេតុដែលប្រពុតលោកបាក់ហៅថាបុគ្គលទាំងឡាយគឺជាបុគ្គលឈួតហ្នឹងក្នុងន័យថាយើងនៅត្រៃត្រាលវង្វេងពេញចិត្តនៅក្នុងកាមារមកាមារមគឺត្រៃត្រាលក្នុងកាមក្នុង របស់សំភារៈហើយពេញចិត្តហើយយល់ឃើញថារបស់ទាំងនោះសិតតែផ្ដោនៅសេចក្តីសុខហើយជារបស់ទៀងរបស់ដែលឋិតថេរនេះយើងពេញចិត្តនឹងថាវ័យរបស់អញមិនមិនដោឯណាបើគេជូកហើយគេថាំងអត់អត់ចាស់សោះអូយកពីត្រៃអលញោមបាត់หมดមិនចិត្តនេះហ្នឹងគឺបពុតលោកថាជាការយល់ខុសណា ហើយប្រៀបបានដូចជាមគលឈួតដែរលោកព្រាបបានដូចទៀតថាកិតសេចក្តីកពិនចិត្តសុបាយទីតួចជាមួយនឹងវត្ថុសំភារៈនឹងរបស់អវយវ័យផ្សេងផ្សេងដែលជាកាមរំនឹងវាគ្មានអីសំខាន់ធដ្ឋេមិនតាំងនៅយូរទេនឹងឲ្យយើងនឹងឆ្លក់វងវិញជាមួយនឹងប្រៀបបានដូចជាលោកព្រាបបានដូចជា អឺដង្កូវនៅក្នុងពួកជ្រំណាគួយអាចយកសបាយរីរាហ្នឹងហើយនៅក្នុងពួកជ្រំហ្នឹងណាដង្កូវសបាយតែយើងមនុស្សមើលឃើញថាដង្កូវនេះឈួតណាវាសបាយនៅក្នុងពួកជ្រំរីរោមនៅហ្នឹងគណ៎សម្រាប់ពពុទ្ធគ្រូមើលឃើញមកយើងអញ្ចឹងគឺថាយើងទាំងអស់សត្វតែជាបកគលដែលយល់ច្រឡំហើយទើបមនុស្សឈួតអញ្ចឹងណាវិញចិត្ត ត្រៃត្រាលជាមួយនឹងរបស់របរសំភារៈឯនឹងឯនឹងពេញចិត្តនឹងរូបកាយនឹងដែលវាមិនឋិតថេរផងនឹងណានឹងគប់ណាប់ណិតពេញចិត្តនឹងឯឯឲ្យប្រកាន់នឹងអបាទានឹងជាប់កើតឡើងនឹងទៅនឹងគឺប្រៀបបានដូចជាបកគលឈួតចឹងពពុទ្ធលោកជាបកគលដែលផុតអំពីលោកកាយនឹងប្រៀបបានដូចជាបកគលដែលឡើងទៅលើភ្នំខ្ពស់ហើយមើលមកឃើញវត្ថុសពទាំងអស់ច្បាស់ ក្លាយ t នៅខាងក្រោមហ្នឹងហើយបានលោកអឺត្រង់ប្រាក់សំដိုင်းហ្នឹងក្នុងនេះហ្នឹងបានតែត្រូវការការព្យាបាលការអប់រំព្យាបាលមានសម្ដៅថាតើយកបញ្ចូលទៅចាក់ឬក៏យកឆ្នាំមកបន្តជួសរមបានព្យាបាលនេះគឺលក្ខណៈអប់រំចិត្តបន្ទុំចិត្តហ្នឹងធ្វើមិនគឺចិត្តហ្នឹងឲ្យវាទៅតាមសមតិធិ ហ <t rendit z> <tune anytime Wasser> <tuneifiable> ើយវ <-tuneina> <Aww> <tuneername> nah, <ts2> ាទៅតាមសមាអាជីវៈគឺការយល់ឃើញត្រូវសមាសង្កបកាត្រេះឫត្រូវជាពិសេសគឺសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវាយាមការព្យាយាមត្រូវហ្នឹងណាសំខាន់ទៅទៀតនោះគឺសមាសតិត្រូវមានសតិត្រូវគណាដូចសំដាយបានរៀបរយអញ្ចឹងបើសិនជាបកលទាំងអស់តាមពុទ្ធសាសនានៅក្នុងជាជា ជាការប្រៀនប្រដៅធម ocou <coughs> ទាំងអស់សតតែជាបគុលឈួតហើយភៀបឈួតដែលសំដេចបានលើកឡើងនោះមានជាច្រើនអញ្ចឹងថាតើដើម្បីព្យាបាលស្ថានភាពទាំងនោះនៅក្នុងវិស័យប្រពុតសាសនាដោយសំដេចបានលើកឡើងឲ្យថាមានការអប្រុមចាត់មានការក្រុមឃុំក្រងចាត់អីជាដើមអញ្ចឹងថាដើម្បីអប្រុមចាត់បានដើម្បីឃុំក្រងចាត់បាននោះតើបគុលនីមួយៗនោះគួរតែប្រតិបត្តិខ្លួនឬក៏ប្រតិបត្តិចាត់ខ្លួនឯងនោះយ៉ាងដូចម្តេចដែរ សម្ដេចសពនិមົນចំណាំពោវិធីសាស្ត្រក្នុងពុទ្ធសាសនាមានច្រើនណាស់ពុទ្ធលោកសម្ដែងប្រធောក៏មានវិធីសាស្ត្រច្រើនក្នុងការធ្វើម៉េចគឺអោទាញអន្តងចិត្តរបស់មនុស្សរបស់អ្នកស្ដាប់ហ្នឹងឲ្យចូលមកក្នុងវធដែរលោកហៅថាអនុភពពីកថាជាដើមហ្នឹងកថាសម្ដែងតាំងពីទីនសលភាវនីយ៉ាងទៅឲ្យអានិសំនៃការ ចេញច ca... ាកកាមអានិអសកកថាអ ca... ានិសំនឹងការ Sư... បានទ yeah. cuốn... khôn đáy... cách... nếu... ៅកើតនៅឋានសួទេវលោកជាដើមណាគឺនឹងគឺជារបៀបនៃការអន្តងចិត្តឲ្យមគលចូលមកក្នុងសមាធិហ្នឹងឲ្យចូលក្នុងផ្លូវត្រូវញាចំចូលមកក្នុងផ្លូវត្រូវជាបកលដែលកាត់បន្ថយឲ្យនៅការយល់ខុសហើយនឹងជាពិសេសគឺការធ្វើឲ្យអារម្មណ៍បែកទៅចូលទៅក្នុង ជាប្រភេទដូចជាបុគ្គលឈួតហ្នឹងគេមិនសឹកគិតថាឈួត4យ៉ាងដែលថ្មលើកខាងដើមនេះអញ្ចឹងហើយវិធីសាស្ត្រជាបาลថាបើអ្នកដែលស្រាលគឺស្ដាប់ធัวមានការស្ដាប់ធัวហើយឲ្យយល់ចេះពិចារណានៅសង្ខារធម៌អីហ្នឹងទៅអាចឲ្យដូរចិត្តដូរវិធីនៃការប្រព្រឹត្តនៃជីវិតរបស់ខ្លួនហ្នឹងឲ្យមកជាវិធីត្រឹមត្រូវដែលប្រពុតលោកឲ្យថាឈ្មោះថា អដ្ឋង្គិកមៈឬមេគាប្រកបដិអង្គ8ហ្នឹងដែលជាផ្លូវត្រឹមត្រូវសម្រាប់ក្នុងពុទ្ធសាសនាគឺជាផ្លូវដែលត្រឹមត្រូវឆ្ពោះទៅរកការសម្រេចរួចផុតចាកទុកជាពិសេសគឺដែលដល់នៅបរិម្មសកដែលប្រផុតលោករោគឃើញឈ្មោះថានិព្វាននោះណាឬសង្គាត់ខាននិរវានណាហ្នឹងគឺជាវិធីមួយទៀតណាវិធីបើធន់ចឹងហ្នឹងទៅទៀតទៅគឺសម្រាប់អ្នកដែលមាន ជួបនៅបញ្ហាទៅជួបនៅឧបសគ្ផ្សេងៗហើយទៅជាមានក្លោកចិត្តក្នុងផ្លូវចិត្តជាតិខៅក្លោកចិត្តក្លោកចិត្តមានន័យធម្មតាមកកាលគឺរៀងរវើរវាយអីចឹងអញ្ចឹងបុគ្គលបែបហ្នឹងត្រូវការការពិគ្រោះ counseling counseling នេះគឺពិគ្រោះយោបល់ដល់យោបល់ហ្នឹងគឺថាហៅណកហ្នឹងមកនិយាយស្ដីឲ្យដោះស្រាយ ပြាកផ្អែមល្ហែមពាកធัวពាកអង្វកគនិយាយស្រួលឲ្យហើយណែនាំឲ្យបុគ្គលនឹងផ្លាស់អារម្មណ៍ដូរចិត្តកុំឲ្យទៅគិតជាប់នៅក្នុងរឿងអតីតកាលអីចោលជាម្សិលគឺឲ្យមានគេហៅថាបច្ចុប្បន្នអារម្មណ៍អារម្មណ៍យល់នៅក្នុងពេលបច្ចុប្បន្ននឹងត្រូវកំពុងធ្វើខ្លួនកំពុងធ្វើអីខ្លួនកំពុងស្ថិតនៅកន្លែងណាឲ្យ ឲ្យមានអារម្មណ៍ស្រស់ស្រាយអារម្មណ៍ស្រួលងាយមានការយល់ដឹងហើយមានសតិនិងរងม่មត្រឹមត្រូវនឹងនឹងមកដល់កម្រិតដែលបុគ្គលមានក្លត់អញ្ចឹងដល់ពេលដល់ទៅបុគ្គលដែលវិបលាស់មានការខោចចិត្តច្រើនហើយទៅជាវិបលាស់ហើយរឿងបុគ្គលនៅដឹងម្ដងការតិទួចបើដែរជាច្រើនគឺមិនស្ដាប់អញ្ចឹងបុគ្គលបែបហ្នឹង ត្រូវការការព្យាបាលមានការប្រើប្រាស់នៅវិធីបែបពុទ្ធសាសនាក៏ផងឲ្យនឹងលាយជាមួយនឹងការសោតទัวដែលពុទ្ធលោកហៅថាជាពាក្យព្រិនបដើករបស់ពុទ្ធហ្នឹងគឺធ្វើឲ្យបុគ្គលហ្នឹងអាចមានភាពទុษ្រាលហើយនឹង អាចនឹងព្យាบาลជាមានដូចជានៅสมัยປະពុតជាឧទាហរណ៍ស្រាប់គឺປະពុតបានព្យាบาลកេសាគុតតមัยជាสตรีដែលមានវិបត្តិអឺម្រៀបអំពីពីពីឲ្យគឺក្រុមครูសាខាងស្วามីមិនសូវជិលចិត្តមិនសូវពេញចិត្តទេដោយថាสตรีគ្មានកូនដល់ពេលបានកូនហើយមិនបានប្រមាណកូននឹងក៏ស្លាប់ទៅទៀតធ្វើឲ្យ គេសាកគត់ត្មីកាន់តែអំគិតច្រើនហើយទៅជាវិបលាស់ណារហូតដល់3កូនស្លាប់ហ្នឹងដើរទៅទីកន្លែងផ្សេងៗឲ្យគេជួយឲ្យដើម្បីធូរមុខឲ្យនារាដែលចេះជៀសបាកូនឲ្យជា នឹងរដូវរបស់កែណែនាំមកដល់ប្រពុតដូចជាតាមអព្ភុនសម្ដេចឆ្អឹងម្ចាស់ដែលបានបកស្រាយយ៉ាងខបខបបែបប៉ុនទៅនឹងបុព្ភហេតុក៏ដូចជាប្រភពនៃការព្យាបាលជំងឺផ្លូវចិត្តតាមកំណត់ប្រពុតសាសនាក៏ដូចជាវិធីសាស្ត្រនៃការព្យាបាលទូលប្រែបង្គំខ្ញុំប្រកាសណាខ្ញុំបាទចង់ដឹងអំពីបុព្ភហេតុដែលនាំឲ្យមានជំងឺផ្លូវចិត្តក៏ដូចជាវិធីក៏ដូចជាវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងចិត្តតាមដានចិត្តថាតើចិត្តយើងនឹងអាចឈានទៅនឹងការមានជំងឺផ្លូវចិត្តមានបញ្ហាផ្លូវចិត្ត ជ so yeah, ាព uh, so, ិសេសនៅក្នុងបរិបទបច្ចុប្បន្នវិបត្តិ Covid-19 ការដាក់ចេញនៃវិធានការរដ្ឋាភិបាលខ្លះក៏ប៉ះពាល់ទៅដល់ជំងឺផ្លូវចិត្តប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់ប្រជាជនបច្ចុប្បន្នផងដែរដែលអាចតែយើងហត់បារម្ភកណដែរអាចតែយើងរក្សាគម្រិតសង្គមមិនចេញទៅខាងក្រៅដូចនេះសូមរដ្ឋាភិបាលយើងនេះមុនសំដេចមានអសន្តិការពញ្ញុលត្រង់ចំណុចនេះអរគុណចំពោះសំណួរហ្នឹងល្អណាគឺ ព្រលុកព្រលឹកចិត្តរបស់យើងបើសម្រាប់បុគ្គលដែលទូទៅជាប្រកបដីយើងថាបុគ្គលប្រកបដីมันមានបញ្ហាអីក៏ប៉ុន្តែព្រលឹកចិត្តចាប់ដើមតាំងពីពេលដែលបុគ្គលនោះគិតខុសគិតมันបានល្អគឺថាការយល់ខុសហ្នឹងសម្រាប់ក្នុងពុទ្ធសាសនាលោកយល់ថាហ្នឹងគឺជាចំណុចចាប់ដើមណា មិឆាទិដ្ឋិដូចយល់ឃើញថាអឹមពុពកម្ដាយគ្មានគុណណាការធ្វើអំពើល្អគ្មានបានអានិសង្ឃគ្មានបុណ្យអីទេណាហើយការធ្វើអំពើបាបដូចជាសំឡាប់គេលួចទ្របគេអីចេះដើមហ្នឹងក៏គ្មានបាបគ្មានអីកាលឡើងទេនឹងយល់បែបហ្នឹងប្រពុតលោកថាជាការចាប់ដើមណាចាប់ដើមនៃ ផ្លូវចិត្តដែរជាងដល់ទៅទៀតគឺនៅពេលសម្រាប់បុគ្គលសាមញ្ញដោយថាយើងមិនមិនគិតចឹងទេយើងថាមេតាបុណ្យមានគុណអីធ្វើឲ្យល្អបាននៅអានិសងបាននៅភាពល្អធ្វើបាបនៅទៅវាមានបាបកម្មមកមានផលអាក្រក់ក៏ប៉ុន្តែសម្រាប់បុគ្គលជាទូទៅសាមញ្ញចាប់ដើមពីនៅពេលបុគ្គលហ្នឹងមានការព្រួយបារម្ភច្រើនណា នៅពេលណានៅក្នុងខ្លួនយើងមានការព្រួយបារម្ភច្រើន call worry មក worry ហ្នឹងគឺអឺព្រួយណាហើយទៅជាមានការហៅអឺ research រស្អស់ណា anxiety គឺយើងនៅមិនសុខនៅមិនធំហើយកែងមិនលក់ចាប់ដើមកែងមិនលក់ពេលហ្នឹងគឺត្រូវដឹងថាជំងឺផ្លូវចិត្តចាប់ដើមមានណា มันมันจํา bạch ទៅដល់ស្គួតទេប៉ុន្តែចាប់ដើមហើយអាចកដៅខូកវាអាចកដៅវាសັບប្រសល់អីកេងមនុស្សហើយដូចជាល ਿਹ ិតលហៃតาตุទានអាហារអត់មានកម្លាំងអត់ដឹងរសជាតិរីជាដើមហ្នឹងគឺចាប់ដើមពីពីហ្នឹងមកហើយអាចនឹងកាន់តែធូនទៅធូនទៅដល់រីងរៃរីជាដើមហ្នឹងអានឹងការអា ហឺថាមានជំងឺท็อปធុញท็อปហ្នឹងក៏អាចដែរបើយើងអត់ចេះប្រាស់ព្រੂអារម្មណ៍ដូចជាក្នុងសម័យ Covid ចឹងវិធានសុខាភិបាលដែលដាក់ចេញទៅត្រូវឲ្យយើងនៅមួយកន្លែងឬទៅណាទៅពាក់ម៉ាស់ទៅមានអាកុលអីចឹងទៅអ្នកខទៅជកើតរោគ stress កើតជំងឺท็อปអារម្មណ៍ហើយដូចជាធុញท็อปហើយឆាប់ខឹងអីជាដើមហ្នឹង នឹងអ្នកខ្លះអត់អាចទម្លាប់ខ្លួនបានទេវាទៅជាមួយគឺថាมันអាចសម្រពបានទៅទៅជាមានបញ្ហាទៅជាមានបញ្ហាខប់បារំហើយព្រួយហើយអាចទៅធ្វើឲ្យមានបាបទុក្ខទង្គិចផ្លូវអារម្មណ៍ផ្លូវចិត្តហ្នឹងហើយទៅជាមនុស្សឆាប់ខឹងមនុស្សកាចហើយសំដីក្រឹកគ្រាតអសរុះអីចោលអញ្ចឹងទៅនឹងនឹងចាប់ដើមពីអញ្ចឹងអញ្ចឹងទៅនៅពេលណាដែលយើងអត់ចេះ ផ្លាស់ប្ដូរអារម្មណ៍អត់ចេះឃុំគ្រងចិត្តរបស់យើងចឹងហើយបានព្រពុទ្ធលោកសម្ដែងថាចិត្តដែលបានឃុំគ្រងបុគ្គលណាស់ឲ្យដែលបានឃុំគ្រងចិត្តបុគ្គលណៃនោះរមែងនាំមកនៅសេចក្តីសុខណាចិត្តដែលបុគ្គលបានឃុំគ្រងឲ្យរមែងនាំមកសេចក្តីសុខចិត្តតាំងសុខគុតតាំងសុខាវហង្គចិត្តដែលរបស់បុគ្គលដែលបានឃុំគ្រងឲ្យគឺនាំមកនៅសេចក្តីសុខអញ្ចឹងគឺត្រូវចេះអប់រំចិត្តនឹង តើតើធ្វើចិត្តហើយចេះគាត់គុំអោយទៅប្រုတ်អរំរឿងអីច្រើនពេកនៅចេះដកចិត្តមកវិញវិធីទាំងអស់ហ្នឹងគឺកាត់ឡាងនៅពេលណាបុគ្គលចេះអប់រំចិត្តគឺមានវិធីដូចជាចម្រើនសមាធិអប់រំចិត្តចឹងទៅយើងចេះដកអរំបានមិនអោយគិតនឹងឌូតទៅរឿងហ្នឹងខ្លាំងអីចឹងណាមានអ្នកខ្លះគឺថារឿងអីកាត់ហើយដកចិត្តបាននៅជាប់ងំនៅហ្នឹងហើយហ្នឹងហើយ ដោយសារអំពីនៅជាប់នឹងនឹងដូចគេយកកាវទៅបិទភ្ជាប់អញ្ចឹងគិតទៅរឿងហ្នឹងហើយទៅជារឿងល្អូរទាំរហូតអញ្ចឹងទៅមួយថ្ងៃពីរថ្ងៃມັນបាត់ទេហ្នឹងមានបញ្ហាដោយសារយើងអត់ចេះអបรมចិត្តសំដេចជិះអមអាចាសំដេចបានអឺលើកឡើងហើយតធតងជាមួយនឹងសំណួររបស់លោកចន្ទធីដែលបានលើកឡើងថាជាពិសេសនៅក្នុងសម័យកាលកូវីដនេះដោយសារ អឺមនុស្សត្រូវបានអនុវត្តទៅតាមវិធានការសុខាភិបាលហាក់ដោយជាចំណែកមួយធ្វើឲ្យអាចកាត់ឡាងនៅស្ថានភាពមិននឹងនរនៃផ្លូវចិត្តអញ្ចឹងតាសម្តេចមានការណែនាំក៏ដូចជាសង្ឃៀនឧស្សាហ៍យ៉ាងដូចម្ដេចដើម្បីឲ្យអ្នកទាំងអស់គ្នានោះមានស្ថានភាពផ្លូវចិត្តនឹងប្រសើរឡើងនោះសូមនិមន្តសម្តេចចមនពរចំនួននោះល្អណាស់ បាទយើងដឹងហើយគឺយើងកំពុងរស់នៅក្នុងសម័យកាលនៃការរាតត្បាតនៃជំងឺ Covid-19 នេះរយៈពេលប្រហែលជានិយាយជាឆ្នាំឬ2ឆ្នាំប៉ុន្តែក្នុងប្រទេសយើងគាត់ថារយៈមួយឆ្នាំកន្លះអីចុះហ្នឹងគឺមានវិធានការសុខាភិបាលជាច្រើនដែលប្រត្រូវបានដាក់ចេញហើយឲ្យប្រជាពលរដ្ឋគោរព អនុវត្តតាមនឹងដើម្បីភាពសុខសានដើម្បីជិះផុតអំពីការឆ្លងនឹងការរៀបតបនេះកាន់តែខ្លាំងខ្លាអញ្ចឹងហើយអពាកខ្លះក៏ត្រូវប៉ះពាល់ដល់អារម្មណ៍របស់បុគ្គលមួយចំនួនជាពិសេសអ្នកដាល់មានឆាប់ធុញថប់ឆាប់ប្រក័ណ្ឌឆាប់ប៉ាល់អារម្មណ៍ធ្លាប់ឆាប់ប៉ាល់ត្រូវណា ណាមដែលពេលគាត់តែយើងមានហៅអឺចិត្តនឹងវាមិនរឹងមាំផ្លូវចិត្តមិនរឹងមាំឆាប់ផ្អល់ឆាប់ផ្អល់ត្រូវណាបានឆាប់តូចចិត្តឆាប់អឺខូចចិត្តអីចឹងទៅមានបកគួរខ្លះអញ្ចឹងណាឆាប់ផ្អល់ត្រូវណា call short temperament នឹងគឺមានបញ្ហាដូច្នោះអឺ ក្នុងប្រពុតសាសនាប្រពុតលោកបងរៀនយើងថាគុំឲ្យសើប្រក័មច្រើនចំណុចនឹងមួយសំខាន់គុំឲ្យប្រក័មច្រើនហើយគុំឲ្យយល់ឃើញថាគ្រូឯងនឹងវាអស្ចារវាវាតត់ត្រូវតគេគោរពត្រូវតគេណាញ់អឺលឹកស្ទួយលឹកតំកាំងអីចឹងហើយគ្រូឯងនឹងវាវាមហិមាណា គឺមែនតើទៅយើងហ្នឹងគឺជាចំណាយមួយទូឥតដែលរាប់បន្តកើតនេះនៅក្នុងចក្រវាលយើងហ្នឹងមិនកុំថាហើយប៉ុនសរសៃសក់ដែលយើងមើលគេវាតូចជាងសរសៃសក់ទៅទៀតដែលបើនិយាយពីព្រាបធិបនៅក្នុងចក្រវាលនេះគ្មានអីហើយបើនិយាយពីអឺព្រលធัวទៀតគឺថាយើងទាំងអស់គ្នាវាសិតថាស្ថិតនៅក្នុងសរសៃលទ្ធัวអានេះចាំងទុកខੰអណត្តាជាភាសាគឺអណត្តា អ្វីទាំងអស់វាមិនមែនជារបស់គ្រូនយើងតែបើយើងយល់ក្នុងចំណុចធัวហ្នឹងយើងអត់សូវឲ្យមានប្រក័ណ្ឌអីទេវាសំបីតគ្រូនយើងយើងអត់អាចហੂੰហែងអត់អាចគុំក្រងវាបានផងថាគុំឲ្យវាចាប់គុំឲ្យវាឈឺក៏វាមិនបានទាំងណាអញ្ចឹងហើយក៏យើងមានអីត្រូវប្រក័ណ្ឌច្រើនមិនអីត្រូវបរំត្រូវធុញថប់ច្រើនបើដល់ពេលណាគ្រាន់តែថាយើងត្រូវអនុវត្តនៅវិធីសុខាភិបាលអនុវត្តទៅណៃដើម្បី បានសុកសានក៏ប៉ុន្តែដល់ពេលណាបើវាពេលវាលាវាត្រូវអញ្ចឹងយើងត្រូវតសម្របសម្រួលខ្លួនអញ្ចឹងម្យ៉ាងទៀតរាងកាយរបស់យើងវាចេះសម្របសម្រួលឧទាហរណ៍ថាបើយើងទៅកន្លែងណាដែលប្រទេសទៅជិះរាងកាយរបស់យើងក៏សម្របទៅនឹងទៅជិះទៅទៅកន្លែងកដៅបើយើងគិតថានៅមិនកាប៉ុន្តែទៅរាងកាយយើងសម្របសម្រួលក្រនក្រនបាវជាងចិត្តយើងទៀតពេលខាចិត្តយើងសម្របអត់ទាន់តែរាងកាយយើងសម្របទាន់ណា ទាំងហ្នឹងក្នុងដែរបង្ហាញថាយើងត្រូវមានការអប់រំចិត្តពុះបកលភាកច្រើនគិតទៅរូបកាយឯងដល់តែឈឺទៅប៉ែតតែចិត្តឈឺរាល់ពេលអាចដែរឃើញទៅរោគប៉ែតក្នុងចិត្តឯងព្រោះមនុស្សដែរមានសុខភាពរងងំមបានទោះតែរាងកាយរងងំមចិត្តផ្លូវចិត្តរងងំមអញ្ចឹងទាំងពីរផ្នែកហ្នឹងតែយើងអាចដែរឃើញទៅព្យាបាលខាងផ្លូវចិត្តហើយតាមពិតចិត្តហ្នឹងគឺថាមានតូចចិត្តអន់ចិត្ត អឺរហូតតែអត់ដែលឃើញទៅរអីឆ្នាំអីព្យាបាលផ្លូវចិត្តឯងឆ្នាំគឺថាការអប់រំចិត្តការចម្រើននៅសមាធិអប់រំចិត្តហ្នឹងទៅគឺធ្វើឲ្យអារម្មណ៍ស្រស់ថ្លាល្អអត់ដែលឃើញធ្វើទេបើដល់ពេលរូបរាងកាយហ្នឹងអូថាប្រយ័ត្នប្រយែងឲ្យនេះណាយកចិត្តទុកដាក់ខ្លាំងណាស់ take care នោះមែនទេនឹងដល់ដល់យើងអាចបានយល់ដឹង ក្នុងវិភពលោកបច្ចុប្បន្ននោះគឺគេគិតគូខាងពីសុខភាពផ្លូវចិត្តជាជាងសុខភាពផ្លូវរាងកាយទៀតអញ្ចឹងសូម្បីតែផ្នែកផ្សេងផ្សេងទាំងអស់ហ្នឹងគេត្រូវគិតគូអំពីសុខភាពផ្លូវចិត្តគ្រប់ទាំងអស់គ្រប់ផ្នែកទាំងអស់ទាំងខាងកីឡាទាំងអីហ្នឹងទាំងផ្នែកវិស័យផ្សេងផ្សេងទៀតគឺគីមានខាងសុខភាពផ្លូវចិត្ត០ខែនេះរហូតដល់តាមសាលានានាគេត្រូវឲ្យមានគ្រូសុខភាពផ្លូវចិត្តណាគេហៅថាគ្រូដែល ជួយឲ្យពង្រឹងនៅស្មារតីពង្រឹងនៅការគិតរបស់សសរនិសិតតាមកលលៃហ្នឹងជាពិសេសគឺគេប្រោតសំខាន់ណាសងៃហ្នឹងគឺទៅនឹងការហៅថាការស្មារតីមានសតិរងងំខើ mindfulness ណាហ្នឹងគឺសំខាន់មែនទែនដើម្បីជួយសុខភាពរបស់យើងទាំងផ្លូវកាយផ្លូវចិត្តហ្នឹងបានដើរទៅព្រះដំគ្នាហ្នឹង ម <melodic00> ានភៀបប្រសារមានភៀបរងមមនិងសម្រាប់នៅរកកាលងារដែលយើងពងប្រថាពងធ្វើអបគុណសម្ដេចឯកម្ចាស់ដែលបានបកស្រាយយ៉ាងកបអខបាយតាមរយៈការបកស្រាយនេះជាប្រភពតុនយ៉ាងសំខាន់សម្រាប់ប្រជាពលរដ្ឋបរិស័ទក៏ដូចជាទូតឯកវិជនដែលកំពុងតាមតាមដំណានទូតនាកម្មវិធីផ្សាយរបស់យើងនាពេលនេះដើម្បីធ្វើយ៉ាងណាគ្រប់ក្រងរក្សាចិត្តថែរក្សាផ្លូវចិត្តឲ្យបានល្អប្រសើរដោយដល់សម្ដេចឯកម្ចាស់បាន បาะស្រ াই អញ្ចឹងដើម្បីឲ្យរូបរាងកាយយើងមានសុខភាពរឹងមាំមិនត្រឹមតែរឹងមាំតែសុខភាពផ្លូវកាយទេសុខភាពផ្លូវចិត្តក៏ជាចំណែកមួយយ៉ាងសំខាន់នៅក្នុងការជួយចម្រាញ់ឲ្យរាងកាយនឹងមានសុខភាពល្អប្រសើរដើម្បីយើងអាចរស់នៅក្នុងសង្គមដើម្បីយើងអភិវឌ្ឍក្រុមគ្រូសាស្ត្រអភិវឌ្ឍប្រទេសជាតិរបស់យើងតទៅមុខទៀតដោយសារពេលវិលីមានបញ្ចប់ខ្ញុំត្រូវការអ្នកខ្ញុំបាទសូមអនុញ្ញាតព្រះរាជជ្រាឭញ្ញាតបတ်បញ្ចប់កិច្ចសម្ភារតត្រឹមប៉ុណ្ណេះហើយសូមប្រគេនព្រះបពសម្តេចឯកម្ចាស់ សូមមានសុខភាពល្អបរិបូរណ៍ដើម្បីគង់នៅរក្សានៃប្រពុតសាសនាក៏ដូចជាអប់រំដល់ពុទ្ធបរិស័ទជាយុវអង្វែងតរៀងទៅសូមទ្រសូមអរគុណសូមអរគុណលោកលោកស្រីទ្រុតិសនិកជនជាទីគោរពកម្មវិធីវត្តពធក្នុងសាសនាដែលទ្រុតិសនិកជនតាមដានទស្សនានៅពេលនេះបានមកដល់ទីបញ្ចប់ ໃນកម្មវិធីលើក្រោយក្រុមផលិតរបស់យើងនឹងលើកយកໃນប្រធានបដិបត្តិសំខាន់សំខាន់ជាបន្តបន្តដើម្បីមកបកស្រាយជាបន្តទៀតកម្មវិធីវប្បធម៌និងសាសនានាមផ្សាយជូនទស្សនិកជនរៀងរាល់ថ្ងៃសុក្រវេលាម៉ោង6ល្ងាចហើយលោកអ្នកក៏អាចទស្សនាកម្មវិធីនេះតាមវិញបានតាមរយៈទំព័រ Facebook ផ្លូវការរបស់ទូតទូជាតកម្ពុជាក៏ដូចជាទំព័រ Facebook កម្មវិធីវប្បធម៌និងសាសនាផងដែរសម្រាប់ពេលនេះទូលព្រះបង្គំខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាសូមក្រាបថ្វាយបង្គំលានិងសូមគោរពលា រំថ្វាយបំកុំ វត្តសង្ខែបកេហេបប្រតិបត្តិព្រះស្តាតាមការអង្គិតជាក់ស្ដែងយើងឃើញថាគ្រប់ប្រទេសដែលកាន់ព្រះពុទ្ធសាសនាគឺសុទ្ធសឹងតែមានព្រះធောសូតរៀងរៀងប្រទេសដូចជាប្រទេសកម្ពុជាភូមាឆៃឥណ្ឌាចិនជប៉ុនជាដើមការសូតនិងការលើកដាក់សំឡេងគឺទៅតាមលំនាំនៃជាតិសាសន៍នីមួយៗជាក់ស្ដែងព្រះធောសូតកេហេបប្រតិបត្តិរបស់ខ្មែរយើង ដោយមានមកអស្សរយៈពេកការទៅយู่នៅមកហើយស្ទើរតែពុំអាចកំណត់នឹងអាចរៀបរាប់បានឡើយហើយក៏សូត្រទៅតាមលំនាំភូមិឃុំរបស់ខ្លួនគួរឲ្យគាត់សមគលតាមការស្រាវជ្រាវយើងសង្កេតឃើញមានកហេតុប្រតិបត្តិព្រឹស្តាជាសិភើជាង500ប្រភេទនិងជាសំលេងជាង100ប្រភេទកំពុងចរាចរនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺទៅតាមអ្នករៀបរៀងផ្សេងផ្សេងគ្នាម្យ៉ាង othor សូត្រកហេតុប្រតិបត្តិ ជ <Sanamalı> ាតម្រ so so, ូវការបរចាំប័ណ្ណរបស់ពុតបរិសាទខ្មែរក្នុងការធ្វើពិធីកម្មនានាតាមបែបព្រះពុទ្ធសាសនាមឡោះហើយក៏បានធ្វើឲ្យមានការបោះពំផ្សាយយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងប្រទេសកម្ពុជាពុបប្រហេតបាននាំឲ្យកាត់ឡើងនៅកិច្ចបប្រតិបត្តិបច្ចុប្បន្នគឺពុំមិនកាត់ឡើងដោយសារភាពចៃដន្យនោះទេពិព្រុសដោយមើលឃើញនូវភាពលម្បាក់និងតម្រូវការចម្បាច់របស់ពុតបរិសាទទាំងឡាយដូចជា មិនចេះព្រះធោសោតក្នុងពិធីផ្សេងផ្សេងតែមិនដឹងធ្វើយ៉ាងណាមានសៀវភៅនឹងមុខឲ្យมันអាចអានភាសាបាលីបានមិនដឹងធ្វើយ៉ាងណាទុនតិញចាំរត់មកហើយតែហាត់សោតមិនស្របនឹងអ្នកធ្លាប់ចេះមិនដឹងធ្វើយ៉ាងណាចង់មានអារម្មណ៍ស្ងប់ក្នុងពេលលើសំឡេងព្រះធោសមិនដឹងស្វែងរកនៅទីកន្លែងណាចង់បង្ហាញឲ្យកាន់តែច្បាស់ថាខ្លួនពិតជាអ្នកកាន់ប្រពុទ្ធសាសនាមួយរូប បានជាគ្រឿងពិចារណាក្នុងពេលស្មុកស្មាញក្នុងអារម្មណ៍ម្យ៉ាងទៀតចង់ឆ្លៃតបជាមួយនឹងសមីកាលភាវពាណិជ្ជកម្មដែលបច្ចេកវិជាក compong ជួនលឿនឬចម្រើនឥតឈប់ឈរនិងជាសមត្ថផលមួយថ្មីសម្រាប់ដែនដីនៃប្រពុតសាសនាកម្ពុជារបស់យើងសូមបញ្ជាក់ជូនថាកិច្ចបប្រតិបត្តិបច្ចុប្បន្នជាវីដេអូនេះពុំមិនតើបតែចាប់ផ្ដើមផលិតរយៈពេលឆាប់ឆាប់នេះទេ គឺក្នុងនាមព្រះមហាបរិបលការពុំទាន់ជាប្រធានសមាគមត្រួតត្រងការបោះពំនិងអប់រំនិងម្ចាស់ផលិតកម្មរដ្ឋស្មីតាន់តាន់បានធ្វើលិខិតស្នើសុំការឯកភាពក្នុងការផលិតកិច្ចប្រតិបត្តិពុសដារជាវីដេអូអំពីគណៈសំងនយោនិងក្រសួងធម្មការនិងសាសនាក្នុងអនាគតឯកឧត្តមខុនហាងការជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅឆ្នាំ2008មកម្លេះ ហើយក៏ជួបផលវិបាកមួយចំនួនដោយសារការងារនេះជាការងារថ្មីម្លេះហើយក៏សម្រាប់អនុវត្តការផលិតជាបន្តបន្តរហូតបានបញ្ចប់រីករលជាស្ថានភាពនិងសម្រាប់ធ្វើពិធីសម្ពោធឆ្លងព្រមទាំងប្រកុលជូនដល់กระทรวงស្ថាប័ននិងវត្តទូតទាំងព្រះរាជាណាចក្រកម្ពុជាពេលនេះគេហេះបំបត្តិព្រឹស្ដាជាវីដេអូបានក៏កើតឡើង ក្រោមកិច្ចសហការរវាងសមាគមត្រួតត្រងការបោះពំនិងអប់រំនិងផលិតកម្មរស្មីតន្ត័នក្នុងគោលបំណងធ្វើយ៉ាងណាឲ្យអ្នកកាន់ព្រះពុទ្ធសាសនាបានចេះសូត្រព្រះធម៌និងដើម្បីរួមចំណែកក្នុងការអភិវឌ្ឍប្រទេសនិងព្រះពុទ្ធសាសនាជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើន សុំព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលជួបប្រទះតែសេចក្តីសុខ